បានមកមើលផ្ទាល់ចេះស្រឡាញ់ឃើញស្អាតពេញចិត្តទីមួយស្រឡាញ់រូបរាងហើយទីពីរតម្លៃរាល់ថ្ងៃក៏វាសមរម្យដែរ ថ្ងៃនេះខ្ញុំមានអារម្មណ៍រំភើបសប្បាយដែលបានមកទទួលរថយន្តថ្មីម៉ាក Toyota Yaris Cross សប្បាយចិត្ត អត់មានអារម្មណ៍អីក្រៅពីសប្បាយចិត្តទេបាទmodel Rise នេះទីមួយវា SUV សមល្មមបាទហើយណាមួយវាសាំងស៊ីតិច ស្រឡាញ់អាសេរីចាស់ហ្នឹងគឺថាអានេះមុនដូចជា50ជាងប៉ុន្តែដល់គេបញ្ចុះតម្លៃ5000ជាងទៅដល់មានចំណាប់អារម្មណ៍ថាស្រឡាញ់ ជំរាបសួរបងប្អូនអរគ្នាបាទនៅថ្ងៃនេះដែរក្រុមហ៊ុន Toyota Cambodia បានរៀបចំនៅកម្មវិធីប្រគល់រថយន្តស៊េរីថ្មីរបស់ខ្លួនជូនដល់អតិថិជនដែលបានជាវមុននាពេលកន្លងមកបាទហើយនៅក្នុងថ្ងៃនេះដែរគឺមានការប្រគល់ច្រើនគ្រឿងមែនទែនដែលក្នុងនោះមានដូចជា Toyota Hilux Travo ស៊េរីឆ្នាំ2027 Toyota Hilux Revo ឆ្នាំ2026ក៏ដូចជា Toyota Veloz Yaris Cross រួមនឹង Rise ក៏ដូចជា Wigo ផងដែរបាទដូច្នេះចង់ដឹងថាចំណាប់អារម្មណ៍របស់បងប្អូនអរគ្នាដែលបានជាវរថយន្តថ្មីពី Toyota នៅថ្ងៃនេះគាត់មានអារម្មណ៍បែបណាសូមតាមដានស្ដាប់ប្រសាសន៍របស់ពួកគាត់ទាំងអស់គ្នាដូចតទៅបាទ បានមកមើលផ្ទាល់ចេះស្រឡាញ់ឃើញស្អាតពេញចិត្តទីមួយស្រឡាញ់រូបរាងហើយទីពីរតម្លៃរាល់ថ្ងៃក៏វាសមរម្យដែរអញ្ចឹង ដូចយើងដឹងឯង Toyota មាន brand តាំងពីយូរលង់មកហើយតាំងពីជំនាន់យាយជំនាន់តាមកដល់ប៉ាម៉ាក់អីគាត់ជិះតគ្នាអញ្ចឹងយើងមានទំនុកចិត្តលើ brand រំលងមានអីយើងជាងចាំយូរដែរពេលឃើញអញ្ចឹងវាបានមកឃើញបានអញ្ចឹងវាសប្បាយសប្បាយរីករាយអញ្ចឹង បាទខ្ញុំមកខាងព្រៃវែងបាទដោយសារឃើញមិត្តភ័ក្តិប្រើបងប្អូនគេប្រើអញ្ចឹងគេចេះណែនាំខ្លួនថាប្រើអានេះទៅធន់ចំណាប់អញ្ចឹងណាគេប្រើល្អជាងល្អច្រើនអញ្ចឹងបើមិនដែលបានប្រើហ្នឹងទេបងប៉ុន្តែគាត់ថាឃើញមិត្តភ័ក្តិប្រើបងប្អូនប្រើអញ្ចឹងគេចេះណែនាំថាទិញអានេះទៅស្អាតអញ្ចឹងធន់ស្អាតហើយសម្ភារៈឲ្យគ្រឹះបន្លាស់ឲ្យរៀងធូរល្មមងាយរកអញ្ចឹងណាសប្បាយដល់បងសប្បាយសប្បាយដោយសារទៅសំលុយរាប់ឆ្នាំហើយទៅមកបានទិញប៉ុណ្ណឹងសប្បាយមែនតើ ថ្ងៃនេះខ្ញុំមានអារម្មណ៍រំភើបសប្បាយដែលបានមកទទួលរថយន្តថ្មីម៉ាក Toyota Yaris Cross ទាក់ទងនឹងតម្លៃវិញខ្ញុំគិតថាវាមានតម្លៃសមរម្យហើយនៅពេលដែលយើងជិះទៅវាមានលក្ខណៈអន្សំចៃលក្ខណៈអឺរថយន្តគ្រួសារតូចជិះនៅក្នុងក្រុងអីអត់សូវជាអៀតមូលហេតុដែលខ្ញុំជ្រើសរើសយកYaris Cross ទី1ខាងក្រុមហ៊ុនមានសេវាល្អក្នុងការធានារថយន្ត ឲ្យយើងមានទំនុកចិត្តក្នុងការប្រើប្រាស់ បាទខ្ញុំបាទឈ្មោះខាត់រស្មីបាទខ្ញុំអញ្ជើញមកពីខាងខេត្តតាកែវបង សប្បាយចិត្ត អត់មានអារម្មណ៍អីក្រៅពីសប្បាយចិត្តទេបាទmodel Rise នេះទីមួយវា SUV សមល្មមបាទហើយណាមួយវាសាំងស៊ីតិចបាទអញ្ចឹងវាស្រឡាញ់ផងហើយណាមួយទំហំទឹកប្រាក់លុយរបស់យើងក៏វាសមល្មមទៅទំហំឡានហ្នឹងផងដែរបាទបាទ2000តម្លៃពិសេសបញ្ចុះណាបាទតម្លៃ2000ដុល្លារបាទដោយសារតែកាលពីមុនមកខ្ញុំធ្លាប់ប្រើធម្មតាយើងគិតថាយើងធ្លាប់ប្រើមួយទឹកអញ្ចឹងវាមានបញ្ហាខូចខាតវាច្រើនអញ្ចឹងយើងក៏លេចមកប្រើរថយន្តថ្មីមក